រដ្ឋមន្ត្រីចំនួន2រូបពួតដៃគ្នារៀបចំហេដ្ឋារចនាសម្ព័ន្ធក្រុងភ្នំពេញឲ្យកាន់តែស្របបំប្រង់និងផាសុកភាពក្នុងគោលបំណងលើកមុខមមាញរាជធានីភ្នំពេញឲ្យកាន់តែមានសុភមង្គលនិងល្អប្រសើរក្រសួងសំខាន់សំខាន់ចំនួន2របស់រាជរដ្ឋាភិបាលបានឯកភាពគ្នាក្នុងការរៀបចំហេដ្ឋារចនាសម្ព័ន្ធក្នុងរាជធានីភ្នំពេញឲ្យកាន់តែទំនើបនិងប្រកបដោយភាពតេទៀង នៅក្នុងកិច្ចប្រជុំអន្តរក្រសួងកាលពីពេលថ្មីៗនេះឯកឧត្តមសៃសំអាលអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ជាមួយនឹងឯកឧត្តមពេងពោធិនាររដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានបង្ហាញឆន្ទៈនិងគោលជំហរពួតដៃដើម្បីកាយប្រែមុខមាត់ទីក្រុងភ្នំពេញ តាមរយៈការសិក្សាក្នុងกรุงรีบจอมហេដ្ឋារចនាសម្ព័ន្ធឲ្យកាន់តែល្អប្រសើរได้มีการធ្វើប័ណ្ណបញ្ជាអភិបាលក្រុងសិក្សាមួយចំនួនលើការរៀបចំហេដ្ឋារចនាសម្ព័ន្ធក្នុងរាជធានីភ្នំពេញ lain ក្នុងឱកាសនោះឯកឧត្តមអបនាយករដ្ឋមន្ត្រីស័យសម្អលបានលើកឡើងថាការសិក្សាឬការងារហេដ្ឋារចនាសម្ព័ន្ធក្នុងរាជធានីភ្នំពេញនេះគឺធ្វើឡើងក្នុងគោលបំណងដើម្បីកែប្រែមុខមាត់រាជធានីភ្នំពេញរបស់យើងឲ្យកាន់តែមានភាពស្រស់បំប្រុងលើកកម្ពស់ផាសុកភាពក្នុងការរស់នៅបង្កកោភាពងាយស្រួលក្នុងការប្រកបរបរចិញ្ចឹមជីវិតនិងតេកទៀងការវិនិយោគ បុគ្គលគឺធ្វើឲ្យគុណភាពជីវិតនិងបែបបទនៃការរស់នៅរបស់ប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញកាន់តែមានភាពប្រសើរឡើងពីមួយកម្រិតទៅមួយកម្រិតស្របតាមចក្ខុវិស័យកម្ពុជាឆ្នាំ2050របស់រាជរដ្ឋាភិបាលដែលមានបំណងប្រែក្លាយកម្ពុជាទៅជាប្រទេសមានចំណូលខ្ពស់ ឯកឧត្តមអបនិយោរដ្ឋមន្ត្រីបានបន្ថែមថាប្រសិនបើគម្រោងរៀបចំហេដ្ឋារចនាសម្ព័ន្ធទាំងអស់នេះសម្រាប់ទៅបានតាមផែនការដោយដែនក្រុងធំនោះរំពឹងថានឹងធ្វើឲ្យប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញមានមុខតកភិបទៅកັນពិភពលោកថាយើងខ្ញុំចេះអ្នករស់នៅទីក្រុងភ្នំពេញរាជធានីដ៏ស្រស់បំរុងនៃប្រទេសរាជាណាចក្រកម្ពុជា ទុនទឹមនឹងនេះដែរឯកឧត្តមពេញពោធិនារដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានបង្ហាញនៅឆានតេញក្នុងគោលជំហរយ៉ាងមុតមមក្នុងការចូលរួមពួតដៃជាមួយក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ទាំងក្នុងទស្សនវិជ្ជាបច្ចេកទេសនិងស្មារតីដើម្បីរុញច្រានគម្រោងការងារនេះឲ្យលេចចេញជារូបរាងឡើងសំដៅធ្វើឲ្យភ្នំពេញក្លាយជារដ្ឋធានីដែលមានភាពទាក់ទាញនិងประกอบដោយមុខតកភិបជាតិផងដែរ